្មជាតិអើយអ្នកស្ងៀមស្ងាត់ហាក់មានវិបានដូចរូបខ្ញុំគ្រាន់តែគិតទៅពេញភ្នំបានត្រឹមស្រែកយំក្រំហារតីត្បិនខ្លួនក្រក្រទ្រពខ្លួនបនសង្ឃានអាចរៀនបានដល់ត្រឹមណាប្រលឹងចិត្តសូមស្រស់វងមិនតាំងចិនតាខិតខំប្រឹងប្រែងស្វែងសិក្សាគង់តែទីបដាហាត្រាប្រណីបងហាញផ្លូវដើរឆ្ពោះទៅជោគជ័យពុំងាយជឿលើរូបបងខ្លាចមិនដូចបំណងចង់រៀនបានគង់ដល់ជ្រាមបងជួយជាតិផងទើបសមជាកលបត់ខ្មែរចិត្តសើចមកបំណងចាំជួយលើកស្ទួយត្រួយមាសនាញញឹមទៅណាពើថ្លៃមានមេយើងជាខ្មែរជាខ្មែរត្រូវសាមគ្គីអរគុណបងជួយដំរងសំក្រុមសឹងច្បងបានសុខទឹកដីខ្មែរយើងឲ្យគង់វង្សគង់ឋិតទីពីដំណែដូនតាល្អណាស់ឆោមឆាតពីស្រីបងប្អូនជាស្រីចិត្តហានខ្លាជួយបំរើជាតិសាសនាសូមឲ្យលោកថាធ្វើស័ក្តិសិទ្ធិថាស្រីស្នេហ៍ភាំងក្តីជាតិថែមរាលោកសងខាសូម